ហៅណាហើយខាងកោះ3គេគេមានទូរស័ព្ទពីមុខចេះរហូតអាហ្នឹងគេសម្រាប់មើលទីតាំងមើលហើយគេគិតគីឡូថាគេគិតគីឡូគេឡើងត្រឹមត្រូវអូខ្ញុំជីពីហាងខ្ញុំហ៎នៅយូកន្ធហ៎មកដល់បឹងបែកអីហ៎អស់ម៉ានអា4000ថោកថោកតែជែកស្រួលពេលថោកមែនតានៅក្នុងអា Vigo app មានអាម៉ាស៊ីនជែកបាទអាខ្យល់ហ៎អារបៀបម៉ាស៊ីនខ្យល់ហ្នឹងហីអត់ទេព្រោះចង់និយាយថាពេលជីហ្នឹងវាស្រួលមែនចង់និយាយថាស៊ីលុយពេលដែលបងជីហ្នឹងវាត្រជាក់ព្រោះធម្មតាយើងក៏សบายខ្លាចអីមានបញ្ហាមានអីចឹងណាបាទហើយណាពួកវាសវត្ថភាពផងពួកវាសៃខ្លួនអូយនឹងលើកដៃលហងអូយសិពៅពេលក៏តាស៊ីគឺវាល្អហ្មងវាល្អខ្លាំងអីចឹងណាបាទអូយស្ដាយខ្ញុំមានរបស់ពាក់អង្គេមែនតាចាំមានតានេះចាយាលេខបាទនឹងហ្នឹងអញ្ចឹងកុំភ្លេចវិកូតាក់ស៊ីเนาะកັບអូកាច់តែខ្ញុំជិះមកពីចកាដូចខ្ញុំនៅតែស្រែអត់តន់អស់ចិត្តកັບប៉ិនណាបើពេលនិយាយជិះអត់តែ10000គុតទេបើយើងត្រូវអត់តែ10000គុតលេខអស់15000ឲ្យគាត់ចូលដល់ក្នុង16000គាត់អាចដឹកពីមុខចូលបដាមុខអូហ្វីសយើងហ្នឹងអស់600អស់600ក្តៅកាហាយតាបាទហ្នឹងក្តៅកាហាយទៅអឹងបាទហ្នឹងហើយណាប្រិមិត្តអាចចូលមើលក្នុង page អាចារ្យ A បានតែឥឡូវនេះយើងកំពុងតែមានការនៅក្នុងការ live ណាខ្ញុំខ្លាចនេះគេក្តៅខ្ញុំស្អុយឃ្លៀតើមិនស្អុយឃ្លៀតញ៉ោបាទហ្នឹងហើយអត់ទេនេះខមមិនមួយសិនប្រិមិត្តថាចេះអត់ដែរឃើញសោះឡើយឲ្យស្រីពៅវាយគ្នាយូរហើយណាអូឃើញហ្នឹងហើយចង់ហ្នឹងប្រិមិត្តចង់ហ៎ខ្ញុំចង់ហ่าមកបាទអូនស្រីពៅបងជឿចាក់លើខ្លួនឯងចាហ្នឹងហើយព្រោះប្រិមិត្តថាគេនឹងខ្លួនឯងស្រស់ហ่าអូបងស្រឡាញ់ជឿចាក់លើបងឯងហ្នឹងហ៎មិនមើលកំណាំសៃជឿចាក់ហ្មងអូខ្លាចថាវាតែបងណាំសៃហ្នឹងទេដែលចូលចិត្តដល់ពៅវាអូថឹងហើយនឹងកម្មិកាអីគេបាទបងរកថាក្រុងសួរនឹងឯងអាកាយសំដែងឈុតរាប់ឈួតព្រោះកាយនោះចង់និយាយថាកាយនិកាគ្នាអត់ចេញឈួតទៅយល់លេបងនោះកាយនិកាអាយដល់កាយនិកាស្រីណាស់កាយនិកាធ្វើសំកាយនិកាសំណាស់កាយនិកាដល់កាយនិកាដល់កាយឈួតចន្ទកោកាយនិកាសំដែងក៏សំកាយនិកាបកាយណាស់កាយនិកាឆាកកាយនិកាអង់គ្លេសល្អកាយនិកាមុខស្រស់កាយនិកាខ្មៅស្រស់កាយនិកាសក់ខ្មៅសំកាយនិកាចង់ទិញទុយសំណាស់ថាអូយកាយនិកាគេគ្រប់ត្រូវគេជ្រើសវិញដល់តើមើលទៅស្ទើរតែឈួតបងរដ្ឋាក្រុងសួងតមួយនឹងនិយាយទៅបាទនឹងឯងអរគុណណាប្រិមិត្តរបស់ ABC ប្រិមិត្តដូចចង់ឲ្យតែគេវាយគ្នាណាចាំឲ្យតែឃើញគេឈ្លោះគ្នាសប្បាយចិត្តណាអត់ចេះជួយចោកជួយចែវទេហើយបានរៀនទឹកពីណាហ្នឹងបាទតោះហើយតួសម្ដែងធ្វើបាតនាអស់លេងហីក្អួតទៀតហើយណាបាទហ្នឹងហើយដូចវេទនាតែមកនេះនេះពិសេសបងសាឡាមានវិសាពិសេសទៀតប្រិមិត្តរបស់យើងព្រោះកម្មវិធីរបស់យើងដូចយើងនិយាយអញ្ចឹងអ្នកក៏ពិតដល់តែប្រឡងកម្មវិធីបបកញ្ញាមហាសង្ក្រានចប់មែនល្បីបបកញ្ញាណាល្បីពួកយើងហ្នឹងហើយអូយនេះប្រិមិត្តថាអញ្ចឹងអីគេបងអសនាស័កខ្មៅបងបើសម្ដែងតួសវឹងស្រាឆ្នាំសំហ្មងអូយហើយដឹកចឹងអូយអាយសមកទួមកតួចើមកចាប់ដើមចូលអង្គុយស្រួលបន្តិចទៀតជើងជើងបាទណោះគឺវិញ្ញាសាយើងមានរាល់ថ្ងៃឥឡូវយើងនិយាយត្រួសត្រាសមើលថាវិញ្ញាសាយើងមានអីខ្លះតាំងពីវគ្គដំបូងមកចាតាំងពីដំបូងមកគឺយើងរាំប្របីណៃចានឹងរាំប្របីនេះរាំវងសារ៉ាវ៉ាន់ឡាំលាវអីចឹងណាម៉ាឌីសនេះក៏នោះគេលុចជាប់លេខចានឹងហ្នឹងឡុចជាប់ហ្នឹងគេលុចជាប់ហើយហើយព្រមបាទអូនិយាយទៅរឿងស្អាតរឿងលេខហាទៀងរៀងបាទអីចឹងណាតែគឺខ្ញុំគឺសេលុចនិយាយទៅខ្ញុំមកនិយាយទៅខ្ញុំតដងតសំគ្នារហូតហ្នឹងបងស្នាតែដងតសំគ្នាជាមួយចាំនេះតែមាន
ងៃខ្លះដែលខ្ញុំអត់បានមកបើខ្ញុំមករាល់ថ្ងៃវិញគឺខ្ញុំដឹងស៊ីដាច់កណិកាហើយណែចាខ្ញុំអត់អួតខ្លួនឯងហ្នឹងហើយពូវិញ្ញាសាខ្លះចឹងសេលុចអត់បានមកណាហ្នឹងហើយពូខ្ញុំរវល់ខ្ញុំមាន event ខាងក្រៅហ៎ចាដល់ពេលយើងមានដឹងចិត្តដារដើម្បីគេហើយយើងទៅក្រៅច្រើនពេកយើង cancel ចោលខ្លះទៅបាទហើយដល់ពេលគេគេឲ្យយើងឈៀងថ្លៃដែរតែយើងឆ្លងមកយើង cancel ទាំងអស់ឥឡូវនឹងខកដល់បាទហ្នឹងហើយពួកយើងដែរមើលរឿងនេះហ៎មែនអីសំដាយឲ្យដូចចេះចង់និយាយថាធីមរបស់យើងគឺត្រូវឲ្យចាញ់ឲ្យប្រកាយឲ្យអញ្ចឹងគឺចង់និយាយថាដើម្បីឲ្យយើងចេះណោះស្រីពៅណោះដូចយើងនិយាយចឹងម៉ាស់យំសោចនិយាយយូនដល់យើងក៏មិនចេះនិយាយតូចតិចតិចណោះណោះចូលយកមកដូមកនិយាយថៃសួស្តីថាភីថាสบายดีมั้ยพี่น่ะไอ้จ๋าน้องน้องจ๋าน้องสบายดีมั้ยจ้าไอ้ទៀតพูดสำเนียงฉกายปรูบู๊มาฉกายลูเลยจ้าฉกายปรูบ๊ะบ๊ะเออฉกายในสรกสร้ายอันนั้นมาอันนั้นคือมั้ยมีแต่ฉกายปัญญาព្រោះរៀងរៀងខ្ពើមខ្ពើទៅពេលឆ្កែស្រែព្រោះយកអូនេះប្រហែលថាធ្វើចៃរឿងទៅចាអត់ទេយើងអត់តាន់ទេវិញ្ញាសាចៃរឿងអីមានអ៊ីនធឺណិតដាច់មានមកដាច់ណែអត់ទេមានណែអត់ដាច់ទេនោះហ្នឹងឯងយើងកុំតាន់អាសម្ដែងរឿងតួនៅតែមានដល់វគ្គចៃរឿងដដែលហ្នឹងឯងណោះប្រិមិត្តរបស់យើងតែថ្ងៃនេះគឺយើងនឹងសម្ដែងរឿងមួយនោះគឺរឿងក្នុងរឿងមិនមែនថាមិនតាន់ចង់យករឿងខ្មែរមកទេណាបន្តិចទៀតក៏មានដូចតែគ្នាដែរហ្នឹងឯងតែយើងអត់ទេបើថាខ្មែរមានតែខ្មោចចាតែទីថាយកតែថាយកលើខ្មែរមកឲ្យតែមានសេរីពួកយើងធ្វើនេះបងសុំចាក់ចម្រៀងនេះឲ្យមើលបន្តិចសិនជារូបមែនតើគាត់គឺស្អាតអូយសេរីគាត់ស្អាតហ្នឹងគាត់អាយុច្រើនហ្នឹងគាត់36ហើយគាត់សម្ដែងតែបើយើងតូចតូចហ៎តែបើយើងនៅតូចតូចអាចូលរឿងឡំយ៉ងហ្នឹងក៏យើងទៅគាត់លេងតាំងនេះដែរឥឡូវតួកូនតូចហ្នឹងឡើងធំហីហ្នឹងហ្នឹងហើយហិចគាត់នៅក្មេងតាគាត់នៅក្មេងតាគាត់នៅតែក្មេងគាត់នៅលេងរឿងតាហ្នឹងហើយអាមើលអាឈុតមួយទៀតអានោះបានអស់ចាគាត់ឈុតឆ្លោះគ្នាមួយប្តីរបស់គាត់ទៅបងនេះផលិតករតសាគាត់កន្លែងឈុតមួយនេះអាឈុតហ្នឹងគឺគាត់ឆ្លោះគ្នារបៀបរបស់គាត់មនុស្សអួរពនួរស្វងអីចឹងណាហើយឆ្លោះគ្នាជាមួយប្តីបងឯងចាំខាខាមកអើចាំមើលចិត្តដល់នេះឡើងមកឆ្លោះមួយប្តីអើអត់លឺសលេងមើលលឺសលេងបានល្អដល់វិញ្ញាសារបស់យើងហើយចាបាទសាអីទៅតើរវាងបវរកញ្ញាមហាសង្គ្រាន ABC របស់យើងបាទមួយណាដែលធ្វើត្រាប់បានល្អជាងគេគឺទៅលើវិញ្ញាសាស្លៀកសរងហើយស្វឹងហើយជាកូនជាប្តីធ្វើស្វឹងលើធ្វើស្វឹងអូយហ៎អញ្ចឹងគេថាសិល្បៈនៃការសម្ដែងបាទហ្នឹងហើយអញ្ចឹងប្រិមិត្តរបស់យើងកុំភ្លេចចាំជួយឥឡូវមែនដែរឥឡូវមែនសម្ដែងឥឡូវហ្នឹងធ្វើជាចាំស្អែកមកសរងនេះឲ្យស្ទើគេត្រៀមរួចរាល់ហើយបាទបងត្រៀមមីក្រូផងប្រិមិត្តជួយឡាជួយแชร์ផងអូแชร์1ចាแชร์1ធ្វើដល់វគ្គពិសេសធ្វើធ្លាក់បយូហីវគ្គពិសេសហ្នឹងណាបាទនេះគឺវគ្គនេះគឺវគ្គពិសេសមែនតើដែលបបកញ្ញាមហាសង្គ្រាន ABC របស់យើងគឺនឹងត្រៀមសម្ដែងណាប្រិមិត្តរបស់យើងថាយើងមើលទៅថាតើមួយណាដែលសម្ដែងសមជាងគេណាបាទហ្នឹងហើយមានស្រីលូចបាទមានដាវ៉ាន់បាទហើយមានកញ្ញាពៅអយស្ទ័រហើយមានស្រីពៅបាទអូគេធ្វើសាក់ហើយគេធ្វើសាក់ហើយទៀតអឺគេធ្វើសាក់ហើយស្រីពៅដឹងកសមហីបាទអត់មាននិយាយជ្រើសទេគាត់នឹងអង្គុយលើកអីហើយនិយាយលើមីក្រូតែធ្វើសម្លេងសវឹកមិនឲ្យសមហ្នឹងហើយបាទនេះប្រិមិត្តរបស់យើងអញ្ចឹងលោកអ្នកកុំភ្លេចជួយแชร์មួយថាអ្នកណាដែលសម្ដែងនៅវិញ្ញាសានេះសមជាងគេហើយនឹងត្រូវទទួលបានពានណោះបាទនឹងជួយដាក់បន្ទុកឲ្យមែនតើណាប្រិមិត្តរបស់យើងឥឡូវស្លុចត្រៀមអង្គុយខ្លួននេះបងទៅអង្គុយខ្លួនមិនសើហើយបាទហ្នឹងហើយត្រៀមស្លេកសរងទៅ
បាទឡើងវីដេអូឡើងវីដេអូប្រិមិត្តរបស់យើងបាទនឹងឯធីមអឺដាក់មីក្រូនឹងហ្មងចាធីមឡាំយ៉ងអូកិច្ចធីមកញ្ញាឡាំយ៉ងអ្នកណាខ្លះដែលនៅខាងអយស្ទ័រអ្នកណាខ្លះដែលនៅខាងកញ្ញាអឺដាវ៉ាន់អ្នកណាខ្លះដែលនៅខាងកញ្ញាពៅហើយអ្នកណាខ្លះដែលនៅខាងកញ្ញាលុចវាមានន័យប្របាក់អាលុចអាគេគិតអឺអាពៅនេះធ្វើសំមកកញ្ញាធ្វើសម្រាប់លោកពូឯគេស្វឹងកាទៅនេះហ៎កាទៅពូសាជ័យហ៎ធ្វើឡើងសំអឺកាពូឯគេរឿងសាកសពឯគេហ៎អឺអូឥឡូវមកចាប់ផ្ដើមបាទតោះនឹងឯងប្រិមិត្តរបស់យើងចឹងពេលដែលធីមរបស់យើងចាញ់គឺលោកអ្នកចាប់ផ្ដើមដាក់បន្ទុកអឺបើដាក់ភ្លេងរឿងនឹងអមតិចតិចផែប្រុសបាទដាក់ក្នុងធុងបាសបងដាក់បន្តិចយើងបាទនឹងឯងអញ្ចឹងគឺសាច់រឿងនេះដោយប្រិមិត្តរបស់យើងដឹងហើយគឺជាស្ត្រីដែលផឹកស្រាអួបនួស្វឹងជេកូនជេចៅបាទនឹងឯងអញ្ចឹងតើចាំមើលទៅថាធីមរបស់យើងនឹងគឺទាំងអស់នឹងគឺអ្នកណាធ្វើសំជាងគេណោះបាទនឹងឯងអញ្ចឹងប្រិមិត្តរបស់យើងគឺចាប់ផ្ដើមឡើងយូរហើយប្រិមិត្តសំណងពោគាត់ថាឲ្យសាលាសម្ដែងទៅសេយួនបាទស្រីអូនស្រីអូនតើបាទនឹងឯងស្រីអូនធីមបាទតោះឥឡូវសូមចាប់ផ្ដើមទៅលើវិញ្ញាសាទី1គឺបានទៅលើកញ្ញា Oyster ចង់ប្រិមិត្តរបស់យើងចាំដាក់បន្ទុកហើយមើលនៅសាច់សម្ដែងរបស់គាត់ថាគាត់ធ្វើសមបានកម្រិតណានារីដែលផឹកស្រាអួបនួជេកូនជេចៅបាទតោះឥឡូវសូមទះដៃជូនកញ្ញា Oyster 1បាទតោះចាប់ផ្ដើមមកកុំសោកអូគេស្វឹងស្រាគេសោចអឺតោះអាវ៉ាន់យកស្រាយមកគេស្វឹងគេមានសោចមានយំនេះយ៉ាអេសាមអាវ៉ាន់ទៅយកស្រាយមកហើយមើលការ៉េមកអញលាបយកបដៃមួយទៀតយ៉ាចាចាអញមាន7យ៉ាយកមួយទៀតឲ្យគ្រប់8សាមមួយថ្ងៃមួយថ្ងៃអូយខ្ជិលណាស់យ៉ាយ៉ាអូយប្តីខ្ញុំហ្នឹងធ្វើដល់តែលួងតែអ្នកទួមួយឲ្យប្រពន្ធឲ្យប្រពន្ធមើលមិនតែញឲ្យទេទៅមើលតែផ្ទះគេហុញចង់បកាច់ទៅសវឹងឲ្យខ្លាំងអាសវឹងម៉ែតែស្រាខ្ញុំតិចមកអូខ្ញុំចង់ផឹកឲ្យសាច់ស្អាតទៅឆ្លងទន្លេហើយចាំនិយាយថាបាទទីបាយក៏បានដល់តែផឹកស្រាត្រីបិទវាយងល់អូនលិចទេត្រីបិទជួយដាក់បន្ទុកថាតើសំកម្រិតដាទៅលើវិញ្ញាសាឡាំយកដែលសម្ដែងដោយកញ្ញា A Oyster បាទបានណាបានគេថាសំចំខ្លាំងណាស់បាទដាក់អូបានណាណាអាយបាទបាទគេសបងបាទមានចាប់ផ្ដើមខមមិនហើយបងនីគុនក្មេងអឺពីនោះបងនំចន្ទាដូចម្លេះបងសានវណ្ណរាសំម្លេះបាទលោកពូកងបេអំនីធ្វើបានល្អអយស្ទ័រសំអើយអ្នកណាក៏ស្គាល់ដែរពីដើមភូមិដល់ចុងភូមិឡាំយ៉ងនឹងគឺថាល្បីគេហ្មងខ្ញុំចង់និយាយឲ្យផឹកស៊ីបាទតែវាអត់មានណាគេផឹកមួយប្រិមិត្តជួយសែមួយជួយថឹកអាយកូនមកផឹកអាវ៉ាន់នឹងកូនញោមហ្នឹងខ្ញុំអត់ដឹងថាប្តីទីម៉ានេះអឺអូឈឺក្បាលហ្នឹងមកសែមួយមកអាឡាំងមកយូរតិចមើលចង់អត់ចេញទេយើអត់មានភ្លេងអ្នកមើលមកក្តើយចង់ហោមចង់រោមអូឈឺក្បាលណាលោកអើយអស់ស្រាលទេ
ស្រាអ៊ីស្លាមស្រាអ៊ីស្លាមអ៊ីស្លាមយ៉ាអូយឆ្ងាញ់ទៀតហ្មងមែនទឹករ៉ែ ABC ណាស្រាស្រាសតាយប្រេនបាទឥឡូវនេះគឺថាកញ្ញា Oyster កំពុងតែទទួលបាននៅការវ៉ូតពីប្រិមិត្តច្រើនហើយសិទ្ធិធីម Oyster បាទ Idol បាទអូអូបាទបានណាបានបានមកចាំមកទីបានប្រិមិត្តរបស់យើងជួយសែអួយអូជួយសែអួយកញ្ញាឡាប់ចោលថៃអូយ៉ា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 អូយសបាក់កើញម៉ែអីម៉ែម៉ែដល់ត្រាត់ដឹកម៉ែបាទតោះនឹងអីហើយបៃខេនរីរបស់យើងដល់វគ្គសម្ដែងទៅបាត់ជើងតូចបាទតោះឥឡូវស្រីលូចកុំឲ្យខាតពេលវេលាយូរមកអូនពេលវេលាជួយនិយាយថាវាកាន់តែចូលហើយបើយូរយើងកំពុងតែឡើងផងណោះដោយសារបើយូរយើងកំពុងតែឡើងណាបងអូនស្រីសិនដើម្បីឲ្យដាក់បន្ទុកណោះនឹងឲ្យស៊ីសពុតបាទលេចអស់ហ្មងអឺអត់ទេអត់អីទេអត់អីទេនឹងឲ្យអរគុណឥឡូវនេះគឺយើងចូលដល់ទី2គឺទៅលើស្រីលុចណោះប្រិយមិត្តរបស់យើងតើស្រីលុចសំដល់កម្រិតណាអីអានេះអាលុចសំដូចកញ្ញាឡាំយ៉ងហ្មងទាំងសក់ទាំងអីបាទតោះឥឡូវ500ហើយស្រីលុចអូយខំតែលើស្រីលុចឡើងគេ500ទៅហ្មងបាទហ្នឹងហើយអញ្ចឹងធីមរបស់ស្រីលុចអ្នកណាខ្លះកុំភ្លេចជួយវ៉ូតឲ្យកញ្ញាឡាំយ៉ងគឺកញ្ញាស្រីលុចតោះសូមស្គូតអាយមកសោមអីតោះឥឡូវប្រិមិត្តរបស់យើងកុំភ្លេចជួយឡាជួយសែហើយនឹងជួយបបផ្ដាល់បន្ទុកដល់ស្រីលុចបាទដាក់ភ្លេចអមតិចតិចទៅឲ្យគេមានចិត្តនៅក្នុងការសម្ដែងផងដាក់ភ្លេចតិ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 ចបាននៅកំលឺពេកនឹងឲ្យប្រិមិត្តរបស់យើងអញ្ចឹងថាតើស្រីលុចសម្ដែងជាតួឡាំយ៉ងសំដល់កម្រិតណាព្រោះមិននេះឃើញថាស្រីគីគីអូឃើញថាអយស្ទ័រគឺទទួលបាននៃការគ្រប់គ្រងច្រើនតោះឥឡូវសូមបន្តទៀតគឺចូលទៅដល់ស្រីលុចមកមកហើយបាទអូចាំផ្លៃយូរអាចណែបើយតាណែបើយមកទៀតបើយកុំសឹកអើយទៅឡើងយូរដៃមែនណែនៅកូនដូចម៉ែដូចជេខ្លួនឯងនឹងបាត់ពីបាត់ពីសាន់ផាក់ហើយណាតែខ្លាំងខ្លាំងម៉ែម៉ែបងម៉ែខ្លួនឯងអូទៀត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 ម៉ែទៀតអូយលេចឯងលេចមែនតែកុំត្រូវច្រើនទេលេចសាំមែនណាណាមែនណានៅឲ្យតែឲ្យតែស្អែឲ្យតែស្អែស្អែមួយខ្លាំងតែខ្លាំងណាស់អាចដងខ្លួនដងដងនឹងមានរឿងទៀតដងម្ដាយដៃពីមួយទៅមួយលុយម្ដាយចាយទេលុយតែងតែស្នាយផឹកតែម្ដាយមានសាច់ខ្លាំងទេអាកូននឹងវាតរកបាយវាមិនទាន់បានមកទៀតនេះហើយឲ្យតែស្នាយផឹកណាអាណាសាច់ខ្លាំងនេះអាណាសាច់ខ្លាំងមិនស្នាយចិត្តអស់ទៀតស្នាយនេះស្នាយសស្នាយសមកស្នាយស
បាទដកមេនឹងហើយប្រិមិត្តចាប់ផ្ដើមបោតហើយបាទមានអ្នកគាំទ្រស្រីលុចច្រើនហើយបាទស្រីលុចសំកំផុងអានសំម្លេះបងលុចបាទហើយបងអាយដលកាប់ត្មងសម្រាប់ប៉ុននេះជើងខោចាអីគេមកសម្រាប់ប៉ុននេះលែងប្តីមួយយកមួយទៀតយកមួយទៀតប្តីយកមួយទៀតខ្ញុំនេះអងប្តីតំពីទេកូនកពីដែរកុំខ្វល់កុំខ្វល់សម័យនេះហើយតែខ្លួននៅតែស្អាតទៅបានហើយបងអីតែដៃជើងត្រីលើកមួយបាទនឹងហើយឃើញថាវាប្រិមត្តគាត់គ្រប់ត្រើគឺប្រហាប្រហែលគ្នាទេបាទទៅលើវិញ្ញាសាឡាំយ៉ងសូមបាយខានេរីចុងក្រោយនៅពីរនាក់ទៀតកញ្ញាដាវ៉ាន់កញ្ញាដាវ៉ាន់សិនមកសូមកញ្ញាដាវ៉ាន់ឲ្យលឿនទៅបយូរកំពុងតែឡើងហើយតោះចាប់ផ្ដើមមកលឹះដាវ៉ាន់មួយទៀតហ្មងតោះដាវ៉ាន់មួយទៀតចាប់មកឲ្យលឿនដាវ៉ាន់មកត្រៀមមិញគឺ3នាក់ហើយប្រិមត្តរបស់យើងឃើញថាស្រីលុចហើយនឹងអយស្ទ័រគឺបន្ទុកប្រហាក់ប្រហែលគ្នាម្ដងអ្នកណាជាប់អ្នកណាធ្លាក់គឺមានតែស្មើគ្នាបូកគេថាសំទាំងពីរបាទហ្វេនគេចេញមករៀងរៀងខ្លួនយើងមិនដឹងថាម៉េចទេឥឡូវសូមធាក់ដៃជូនកញ្ញាដាវ៉ាន់ទៅលើវិញ្ញាសាកញ្ញាឡាំយ៉ងបបបកញ្ញាមហាសក្រាត ABC មកមកចាប់ផ្ដើមញ៉ាំហេសើសបងអូនដៃអេអមមើអញហាតែមកឡានទៅឆ្កគ្នាបីនាក់អាចកូនកូនអូខ្វាន់អានេះអត់ទៅយកអេស៊ីបងអាយកស្អីបាយខ្លាំងទីមើចុយអញច្បងស្រាយចុយលើហត់ចុយលើហត់បាក់តោអត់មានតែគេមកផឹកជាមួយផឹកតែម្នាក់ឯងប្តីដឹងតាណាធ្វើដល់លោកលួងអត់ទិញបាសឲ្យខ្ញុំអត់ដែរបាយមិនដឹងរកបាសរាំរោមបាទយើងឥឡូវគឺយើងថាថាបានថា3នាក់នឹងទេព្រោះវាដល់ម៉ោងហើយណោះបាទឥឡូវនេះគឺដាក់ទៅរួចនេះចង់និយាយថាបន្ទុកយើងអត់ដឹងឲ្យຫມិច្បោះប្រិមិត្តថាសំទាំង3នាក់ចូលគ្នាមើលចូលគ្នាអីបើសំទាំង3នាក់ហើយនឹងប្រិមិត្តហើយអរគុណមែនតើអ្នកដែលគាត់បានចូលមើលការ live ABC ហើយគាត់បានខំ vote ឲ្យបបកញ្ញាថាសង្គ្រាមរបស់យើងទាំងអស់គ្នាតាំងពីកញ្ញា Oyster កញ្ញាលុចហើយនឹងកញ្ញាដាវ៉ាន់បាទនឹងហើយគឺប្រិមិត្តគាត់បាន vote ឲ្យច្រើនណាស់ហើយយើងឃើញថាសរុបមកគឺអ្នកទាំង3នាក់គឺសំដែងសំទាំង3នាក់បាទអញ្ចឹងគឺថ្ងៃនេះគឺចង់និយាយថាកញ្ញាទាំង3នាក់គឺឆ្លងកាត់មួយវគ្គនេះផុតហើយណាគឺទាំង3នាក់ហ្នឹងគឺបន្តទៅវគ្គមុខមួយទៀតដោយស្វ័យប្រវត្តិមានន័យថាគឺបន្ទុកហ្នឹងគឺស្មើគ្នាណាបាទនឹងហើយតោះឥឡូវយើងសុំសម្រាប់អូប្រិមិត្តក៏ថាឲ្យ10000បន្ទុកទាំងអស់គ្នាបាទនឹងហើយ10000បន្ទុក10000បន្ទុករបស់គេមែនណានឹងហើយប្រិមិត្តរបស់យើងនឹងហើយគឺសមត្ថភាពរបស់កញ្ញាមហាសង្គ្រាន ABC ដូចយើងនិយាយអញ្ចឹងយើងថាឲ្យធ្វើអីក៏ត្រូវធ្វើបានដែរគឺត្រូវចេះទាំងអស់បាទនឹងហើយអរគុណមែនតើណាសម្រាប់តោះសុំសម្រាប់មួយផ្លែសិនហើយយើងជួបគ្នានៅម៉ោងក្រោយជាបន្តទៀតណាប្រិមិត្តរបស់យើងហើយលោកអ្នកដែលគាត់ត្រូវការកម្លាំងតេញនៅផលិតផលសុខភាព ABC កុំភ្លេចតាមដានពេចអាចារ្យអេជារៀងរាល់ថ្ងៃតែម្ដងណាអូយពួកយើងមានសោពិសេសពិសេសជាច្រើនដែលឲ្យបាយខានារីបបកញ្ញាមហាសង្គ្រាន ABC របស់យើងហ្នឹងគឺសម្ដែងគឺជារៀងរាល់ថ្ងៃតែម្ដង
600បាទតោះឥឡូវសុំពីខាងដាវ៉ាន់ ABC កម្ពុជា152ចំប្រាំស្អំ2ព្រឹមដល់គាត់នេះការកណ្ដីគាត់ថ្នាក់ចរាចរណ៍នៅម្ដុំបទីទិហេតងោ70បងគាត់ថាម៉ូតូប៉ះជាមួយនឹងម៉ូតូមិនតែអត់មានអ្នករបួសមិនតែគាត់ដោះស្រាយគ្នាចាញ់ហ្មងហើយឥឡូវក៏មកតែស្ទះចរាចរណ៍ខ្លាំងតែយើងក៏បានតាក់តងខាងសមត្ថកិច្ចជូនដូចគ្នាចាចាអរគុណចំពោះការផ្ដល់ព័ត៌មានកម្មវិធីអន្តរកម្មពិសេស 105.5 FM អណិតមេប្រយោគណាលោកអើយលោកចាអរគុណតែឥឡូវយើងសូមសម្រាប់សិនព្រឹមអ្នកស្ដាប់បងយើងកុំភ្លេចហាមប៉ុនស្គីរបស់ ABC ចាបើសិនជាលោកអ្នកធ្វើការមួយមុខណាមួយអាចតាក់តងមកបានលេខទូរស័ព្ទបាសេលុយ093 200កូត500កូតចា093 200 500ឬ call center 070 200 300 070 200 300និងជ័យរតីនៅក្រុម23តាទាំងអស់ដែលនៅជិតផ្ទះរបស់លោកអ្នកពីកម្មវិធីរបស់យើងសូមសម្រាប់មួយផ្លែសិនចាជួយឲ្យ